ពាក់ព័ន្ធជាមួយនឹងការ trading រឿងចំណេញរឿងខាតគឺជារឿងធម្មតាដូចអ្នកនរនេះដឹងស្រាប់ចឹងមិនថា set up មិនថា trading របស់យើងល្អប៉ុណ្ណាការចូលផ្សាររបស់យើង perfect ប៉ុណ្ណាក៏ដោយក៏យើងអាចជៀសផុតជាមួយនឹងការខាតដែរក៏ប៉ុន្តែរឿងដែលអត់ធម្មតាគឺអ្នកនរគ្នាអាចនឹងមានការយល់ច្រឡំពីររឿងទី1អ្នកនរនេះអាចនឹងយល់ច្រឡំថាចេះពេលដែលយើងមានចំណេះដឹងមានជំនាញនៅក្នុងវិស័យ trading យើងអត់គួរណា trade ខាតទេយើងគួរតែ trade ចំណេញរហូតទៅអត់រឿងទី2អ្នកនរនេះប្រកាសជាឆ្ងល់ហើយថាខំចំណាយពេលរៀនអស់រាប់ឆ្នាំដើម្បីខ្លាចជាអ្នក trade ហើយចុងក្រោយមិននិយាយថាចំណេញខាតជារឿងធម្មតាអ្វីដែលយើងឆ្ងល់ថាចេះ trade មានចំណេញផងខាតផងតើយើងអាចរកផលចំណេញបាននៅក្នុងវិស័យហ្នឹងបានដោយរបៀបណាបើសិនជាយើងចេះយើង trade ចំណេញហ្មងគេអត់ពិបាកឆ្ងល់ទេតែអ្វីដែលឆ្ងល់គឺចំណេញខាតជើងធម្មតាអញ្ចឹងមានន័យថាវាមានខាតនៅក្នុងនឹងដែរអញ្ចឹងគេឆ្ងល់ថាបើសិនមានខាតអញ្ចឹងយើងអាចចំណេញក្នុងវិស័យហ្នឹងបានដោយវិធីណាអូខេអញ្ចឹងឥឡូវយើងធ្វើការបកស្រាយចម្ងល់ទាំងពីរហ្នឹងដើម្បីអ្នកនរគ្នាដឹងថាតើអ្នកដែលគាត់មានជំនាញនៅក្នុងការ trading តើគាត់គ្រប់គ្រងហានិភ័យបែបម៉េចដើម្បីកុំឲ្យការខាតវាខ្ពស់ជាងផលចំណេញហើយទី2ខ្ញុំនឹងមកប្រាប់អ្នកនរគ្នាថាតើមូលហេតុអីគេបានជាយើងត្រូវចំណេញផងខាតផងយើងនៅតែមានផលចំណេញអញ្ចឹងការបកស្រាយទី1របស់ខ្ញុំគឺមានន័យថាអ្នកនរគ្នាអាចនឹងមានការយល់ច្រឡំដោយខ្លួនឯងថាអ្នកដែលគាត់មានជំនាញមានចំណេះដឹងគឺគាត់ត្រូវចេះខាតទេគឺគាត់ចូលទៅត្រូវរហូតក៏ប៉ុន្តែខ្ញុំចង់ប្រាប់អ្នកនរគ្នាថាការវិភាគជាច្រើនគឺយ៉ាងច្រើនវាមានត្រឹមតែ 80% ដែលវាអាចត្រូវ 20% ទៀតគឺយើងត្រៀមចិត្តថាវានឹងខុសហើយអញ្ចឹងរាល់ការវិភាគរាល់ការចូលផ្សាររបស់យើងទាំងអស់គ្មានអ្នកណាគេ guarantee 100% ថាដឹងតែត្រូវទេយ៉ាងច្រើនណា 70% ទៅ 80% win rate ដែលវាអាចនឹងត្រូវអញ្ចឹងខ្ញុំចង់ប្រាប់អ្នកនរគ្នាថានេះគឺជាមូលហេតុមួយដែលការ trade មានខាតមានចំណេញគឺជារឿងធម្មតាទេបើយើងនិយាយងាយយល់ទៅមិនថាយើងមានជំនាញខ្ពស់ប៉ុណ្ណាក៏វាមាននៅតែមានថ្ងៃខ្លះវានៅតែខុសអញ្ចឹងគាត់ថាអ្នកដែលមានជំនាញគឺគាត់អាចព្យាយាម control អាហារនិភ័យរបស់គាត់ឧទាហរណ៍ថាពេលដែលគាត់មិនទាន់ចេះគាត់ចូល10គាត់ខុស8អញ្ចឹងទៅឥឡូវគាត់មានជំនាញគាត់ចូល10អញ្ចឹងយ៉ាងច្រើនខុស2អីចឹងណានឹងអញ្ចឹងឯងអញ្ចឹងយើងមកបកស្រាយចង្អល់ទី2វិញដែលគ្នាយើងគាត់អាចនឹងមានចង្អល់ឆ្ងល់ហើយថា trade ចំណេញផងខាតផងតើអាចរកផលចំណេញនៅក្នុងវិស័យហ្នឹងបានដោយវិធីណាអញ្ចឹងមូលហេតុដែលគេអាចរកផលចំណេញបាននៅក្នុងវិស័យហ្នឹងគឺដោយសារតែគេមានរបៀបនៅក្នុងការគ្រប់គ្រងហានិភ័យនៅពេលដែលគេចូលផ្សារអញ្ចឹងខ្ញុំនឹងមកនិយាយប្រាប់អ្នកនរគ្នាអំពីវិធីនៅក្នុងការគ្រប់គ្រងហានិភ័យរបស់ខ្ញុំនៅពេលដែលខ្ញុំចូលទីផ្សារអញ្ចឹងរាល់ការចូលទីផ្សាររបស់ខ្ញុំជាទូទៅនៅក្នុងរយៈពេលមួយថ្ងៃខ្ញុំអាចចូលចន្លោះពី2ទៅ3ឬក៏4អញ្ចឹងទៅក៏ប៉ុន្តែខ្ញុំមានរបៀបចូលរបស់ខ្ញុំតែដូចអ្នកនរនេះដឹងអញ្ចឹងថា trade មានខាតមានចំណេញគឺជារឿងធម្មតាតែយើងរកផលចំណេញបានដោយវិធីណាខ្ញុំនឹងមកប្រាប់អ្នកនរគ្នាអញ្ចឹងរឿង trade វាតែមានខាតមានចំណេញហើយអញ្ចឹងគេ trade របៀបចេះគេ trade នៅពេលដែលគេខាតតែបន្តិចទេតែគេយកផលចំណេញឲ្យខ្ពស់ជាងផលខាតឧទាហរណ៍ថាខ្ញុំចូលមក trade ហ្នឹងខ្ញុំត្រូវដឹងថាបើសិនជាមក trade ហ្នឹងខ្ញុំខុសខ្ញុំខាតមែនហើយបើសិនខ្ញុំត្រូវខ្ញុំចំណេញមែនអញ្ចឹងណាអញ្ចឹងនៅពេលដែលមក trade ហ្នឹងយើងខុសទៅ30វាតែយើងចូលមក trade ក្រោយទៀតយើងអត់ខុសហើយយើងចូលទៅត្រូវយើងចំណេញបានមកវិញ$120ឬក៏$130 $160 $160ទៅអញ្ចឹងមានន័យថាដូចយើងចូលមក trade ហ្នឹងគឺយើងមានវិធីនៅក្នុងការដូរ1យក3 1យក2ឬក៏1យក4អញ្ចឹងទៅអញ្ចឹងការ trade គឺគេអត់ដែរយកស្មើទេអត់មានណាគេមក trade ខុស30វាចំណេញ30វាយើងយកអញ្ចឹងនៅពេលដែលយើង trade ក្រោយទៀតអាចធ្វើយើងត្រឡប់មក0វិញអញ្ចឹងណាអញ្ចឹងនៅក្នុងវិស័យ trading មានខាតមានចំណេញតែយើងអាចរកផលចំណេញដោយសារតែយើងមានរបៀបនៅក្នុងការគ្រប់គ្រងហានិភ័យឬយើងហៅថា risk management អញ្ចឹងធម្មតាយើងចូលមក trade អញ្ចឹងអ្នកនរគ្នាត្រូវដឹងថាយើងមក trade យើងហ៊ានខាតមែនព្រោះធម្មតាការ trade ទាំងអស់វាអត់អាច guarantee ថាត្រូវ 100% ទេអញ្ចឹងយើងត្រូវដឹងថាយើង risk ប្រមាណភាគរយឬក៏ risk ប្រមាណនៃលុយរបស់យើងហើយយើងត្រូវដឹងថាតើវាសងមកវិញមែនបើសិនជាត្រូវអញ្ចឹងគឺគេប្រើ ratio ដើម្បីធ្វើការ trade ហើយអ្នកដែលគាត់ trade បានផលចំណេញគឺគាត់ដោយសារតែគាត់ប្រើវិធីនឹងដូចគ្នាហើយបើសិនជាយើងអត់ប្រើវិធីទេគឺយើងត្រូវអត់ចំណេញទេអញ្ចឹងជាធម្មតាយើង trade អញ្ចឹងគឺមានន័យថាគឺវា fair សម្រាប់យើងអ្នក trade ណាហើយបើសិនជាមួយសងមួយក៏យើងអត់អាចក្រូទៅរហូតដែរការ trade ដែលអាចឲ្យយើងបានដកលុយអាចឲ្យយើងបានផលចំណេញអាចឲ្យយើងបានទៅមុខគឺការ trade 1-2 1-3ឬក៏1-4អញ្ចឹងទៅបានន័យថាបើសិនជាយើងចូលខុសយើងអស់1អូខេបើសិនយើងចូលត្រូវយើងបាន3ការ trade អញ្ចឹងបានយើងអាចបានផលចំណេញ